អ្វីដែលបងខ្លាចទីបំផុតបានមកដល់ហើយយើងបែកគ្នាព្រោះតែបងស្រឡាញ់អូនខ្លាំងពេកថ្ងៃណាមួយអូននឹងយល់នៅពេលដែលអូនបានជួបមនុស្សប្រុសដែលអូនស្រឡាញ់កម្មពៀនេះនឹងតាមសងអូនហើយចាំមើលថាអូនធ្វើចិត្តឲ្យទូលាយដូចអូនប្រាប់បងបានដល់កម្រិតណាตรงๆอุ้มสกมเรียนหนุ่มอยู่บนนาโซมกลมอ้อย